ដែលត្រេកតបគ្នាត្រឹមនឹងមែនទេហើយវិញក៏ធ្វើបាបមកម្លេះមានមែនបងពិតជាមិនអាចតទល់យកបានទេតើបងនៅសល់ឱកាសទេបើបងខំបងមិនខំកែតើយើងត្រេកតបគ្នាត្រឹមនឹងមែនទេហើយវិញក៏ធ្វើបាបមកម្លេះមានមែនបងពិតជាមិនអាចតទល់យកបានទេតើបងនៅសល់ឱកាសទេបើបងខំបងមិនខំកែបដាមស្នេហាលើកដំបូងជាស្រឡាញ់បងបងក៏ព្រើប្រំបាក់បេះដូងឲ្យអូនចូលមកក្រុមក្រមទូរូបអូនជាមនុស្សពិសេសស្រឡាញ់លើពីជីវិតបងចង់បានមកថ្នាក់ថ្នមចង់បានធ្វើប្រពន្ធបងខ្ញុំស្មានថាអូនកំពុងតែគិតដូចបងដែរបងខំលះបងដើម្បីទៅរួមមានមេប៉ុន្តែពេលនេះគ្រប់យ៉ាងវាត្រូវបានព្រួយប្រាយអូនមើលងាយតម្លៃស្នេហ៍ឲ្យអូនក៏ចង់បែកបាក់ផ្លូវស្នេហ៍មួយនេះគឺបងខំដើរតែម្នាក់ឯងពេលនេះទើបដឹងថាបងកំពុងតែវង្វេងតាំងពីដំបូងរូបអូនទុកបងដូចជាហ្គេមយកស្នេហ៍បងមកលលេងបោកបងនឹងចង់បែកឆ្វេងមេដងវាឈឺពេលអូនប្រាប់បងថាចង់បែកគិតអីមិនចាញ់វាចេញទៅហូរទឹកភ្នែកដូចចូលកំបិតមកវះនឹងទ្រូងឲ្យចាប់ហែកព្រោះតែស្រឡាញ់ខ្លាំងពេកចង់ឮទេពីងបែតើយើងត្រូវចប់គ្នាត្រឹមនឹងមែនទេហើយដូចក៏ធ្វើបាបមកម្លេះមានមែនបងពិតជាមិនអាចតទល់យកបានទេតើបងនៅសល់ឱកាសទេបើបងក៏បងមិនខំកែតើយើងត្រូវចប់គ្នាត្រឹមនឹងមែនទេហើយដូចក៏ធ្វើបាបមកម្លេះមានមែនបងពិតជាមិនអាចតទល់យកបានទេបើបងនៅសល់ឱកាសទេបើបងក៏បងខំកាច់ចាប់ដើមពី100រលីរលមកធ្លាក់នៅមកត្រឹមលេខ0រឿងរ៉ាវពួកយើងទាំងពីររសាត់អណ្ដាតទៀតដូចជាក្បូនបងធ្វើគ្រប់យ៉ាងគឺដើម្បីអូនខំជួបខំចែវគឺដើម្បីអូនចង់ក្រោយស្ងួនចង់បញ្ចោលបងទុកឲ្យបងនៅលូនណាតែទៅវិញជាយ៉ាងណាគ្មានសិទ្ធខត់ខាំងគ្មានសិទ្ធខឹងនឹងរូគូនទេមានតែពាក្យជូនបងឲ្យអូនបានសុខពេលដែលរួមរស់នឹងគេបងមិនឲ្យអូនទៅទាល់ទេបងមិនឲ្យអូនឃើញមុខទេ Baby I'm all be okay can't you know I'm okay